បាទជំរាបសួរអតិជនបត្រូម៉ានីទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃដែលក្រុមហ៊ុនត្រូម៉ានីបានធ្វើការរៀបចំកម្មវិធីជួបជុំភ្នាក់ងារឆ្នាំប្រចាំខេត្តព្រះសីហនុតោះទៅជួបពួកគាត់ទាំងអស់គ្នាបាទសួស្តីបងសុខសប្បាយបងបាទហើយក្រុមគូសាសុខសប្បាយបងបាទសុខសប្បាយទាំងអស់គ្នាហើយបងអាចជួយណែនាំឈ្មោះបងដើម្បីផ្ដល់ជូនដល់ប្រិយមិត្តយើងឲ្យបានស្គាល់ទេបងបាទជាសួរខ្ញុំមកតែឈ្មោះឡុងជាម្ចាស់អាជីវកម្មត្រូម៉ានីនៅខេត្តកំពង់សោមខេត្តកំពង់សោមបាទបាទបន្ទាប់ពីបងបានចូលរួមកម្មវិធីជួបជុំភ្នាក់ងារឆ្នើមរបស់ក្រុមហ៊ុនត្រូម៉ានីមិនតែប៉ុណ្ណោះបងទទួលបានរង្វាន់ព្រមទាំងជ័យលាភីជាភ្នាក់ងារឆ្នើមរបស់ក្រុមហ៊ុនត្រូម៉ានីថែមទៀតតើបងមានចំណាប់អារម្មណ៍យ៉ាងដូចម្ដេចដែរចំពោះកម្មវិធីហ្នឹងតើបងមានចំណាប់អារម្មណ៍ដូចម្ដេចដែរបាទខ្ញុំសូមអរគុណដល់ខាងក្រុមហ៊ុនត្រូម៉ានីដែលគាត់បានបង្កើតកម្មវិធីឡើងដែលមានភាពសស្ងាលទាំងក្រុមហ៊ុននិងអ្នកងារទាំងអស់បានជួបជុំគ្នាហើយខ្ញុំមានភាពសប្បាយរីករាយណាស់ដែលខ្ញុំបានទទួលបានភ្នាក់ងារឆ្នើមជាងស៊ីមួយក្នុងខេត្តសៀមរាបបាទបាទហើយតើបច្ចុប្បន្ននេះបងទទួលបានចំនួនប្រតិបត្តិការក្នុងមួយថ្ងៃបងទទួលបានប្រមាណដែរបងដែលបងអាចខ្លាយជាភ្នាក់ងារឆ្នើមហ្នឹងបងបាទប្រតិបត្តិការរបស់ខ្ញុំក្នុងមួយថ្ងៃប្រហែលជា90ទៅជាង100អ្នកជាងពិតជាបានច្រើនមែនទេអញ្ចឹងក្នុងមួយខែគឺបងបានចូល 2-3000 ប្រតិបត្តិការក្នុងមួយខែតើបងអាចជួយចែករំលែកថាតើធ្វើដូចម្តេចបានបងអាចទទួលបាននៅប្រតិបត្តិការច្រើនហើយព្រមទាំងទទួលបានចៃលិទ្ធីដូចបច្ចុប្បន្នដែលបងបានទទួលបានហ្នឹងបងដោយសារយើងរៀបចំលំហូរសាច់ប្រាក់របស់យើងយើងការគ្រប់គ្រងលុយកាក់យើងត្រៀមទុកមិនឲ្យមានការខ្វះខាតមួយហើយមួយទៀតជាពិសេសបំផុតគឺសេវាកម្មបាទសេវាកម្មគឺពេលដែលភ្ញៀវមកមានពេលខ្លះច្រើនពេលខ្លះតិចអញ្ចឹងពេលណាភ្ញៀវច្រើនយើងជាយើងរាក់ទាក់ជាមួយគាត់ហើយធ្វើមិនដោះស្រាយការងារបញ្ហារបស់គាត់ដែលគាត់ជួបឲ្យបានឆាប់ហើយគាត់អញ្ចឹងគាត់ទំចិត្តលើសេវាកម្មរបស់យើងគាត់មកច្រើនបាទបាទពិតជាល្អមែនទែនពីព្រោះទាំងអស់នេះគឺជាវិធីសាស្ត្រក្នុងការចែករំលែករបស់បងទីធនដែលគាត់ទទួលបានជាមិនត្រឹមតែទទួលបាននៅរង្វាន់ពីខាងក្រុមហ៊ុនទេគឺគាត់ទទួលបានជាជ័យលាភីជាភ្នាក់ងារឆ្នើមគឺជាចុងក្រោយតើបងមានពាក្យពេចន៍អីខ្លះដើម្បីផ្ដែផ្ដាំជូនដល់អតិជនរបស់ត្រូម៉ានីក៏ដូចជាភ្នាក់ងាររបស់ត្រូម៉ានីទូទាំងប្រទេសដើម្បីថាពួកគាត់អាចឆ្លើយទៅជាភ្នាក់ងារឆ្នើមដូចបងបានបងជាចុងក្រោយនេះគឺខ្ញុំចង់ផ្ដាំទៅអតិជនរបស់ត្រូម៉ានីទាំងអស់គាត់អាចធ្វើសេវាកម្មទៅលើមកការដកប្រាក់ទេប្រាក់បងវិកាយច្បាស់ដាក់លុយទូរស័ព្ទដាក់ការទូរស័ព្ទបាទហើយគាត់អាចអញ្ជើញមកកន្លែងទីតាំងបងទីធននៅចិត្តសាសាលើខេត្តកំពង់សោមហ្នឹងបាទទូនមុខសាលារៀនបាទហើយបងមានបទពិសោធន៍អីបន្ថែមសម្រាប់ចែកម្លេះជូនដល់ភ្នាក់ងារយើងថែមទៀតទេបងជាចុងក្រោយបាទជាចុងក្រោយម្ដងទៀតនេះគឺទៅលើអ្នកងារទូទាំងប្រទេសទាំងអស់បើសិនជាចង់បានផ្លាយជួនជាអ្នកងារឆ្នើមរបស់ប្រព័ន្ធត្រូម៉ានីគឺយើងត្រូវពង្រឹងសាច់ប្រាក់របស់យើងសម្រាប់ធ្វើប្រតិបត្តិការជូនភ្ញៀវរៀងរាល់ពេលដែលភ្ញៀវគាត់មកធ្វើការដកលុយឬទេលុយសំខាន់បំផុតគឺសាច់ប្រាក់ដែលយើងមានសម្រាប់ធ្វើសេវាកម្មជូនគាត់បាទអញ្ចឹងពេលណាដែលយើងធ្វើរឿងជោគជ័យហើយអញ្ចឹងការប្រតិបត្តិការយើងទៅរករាល់ជារាល់ថ្ងៃគឺមានភាពជោគជ័យដោយសារគាត់មានទំនុកចិត្តក្នុងការមកកន្លែងយើងថាគាត់ជួយគេកាន់តែស្គាល់ច្រើនទេបងនេះគាត់បាទយ៉ាងថាមកកន្លែងហ្នឹងគឺដឹងប្រមាណក្បាលបាទអ្វីប្រមាណក្បាលហើយសេវាកម្មល្អតាមទៀតបងនេះមួយទៀតគឺសេវាកម្មសំខាន់បាទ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 ជាចុងក្រោយច្បាស់តំណាងឲ្យក្រុមហ៊ុនត្រូម៉ានីព្រមទាំងបងទីធនសូមជូនពរដល់អតិថិជននិងភ្នាក់ងារទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខនិងសុភមង្គលគ្រប់ក្រុមគ្រួសារជួបគ្នានៅកម្មវិធីក្រោយក្រោយទៀតបាទ